ឆ្ងល់ដល់ហើយវ៉ៃអាស្នាវាទៅណាវាម៉ោងស្មានណែហើយវាមិនមកផ្ទះមកអីសោះថ្ងៃរៀបលិចលើហើយវាមិនគិតមកជួយធ្វើការធ្វើងារអីឯងសោះហ្មងមានកូនប្រុសតែមួយសោះតែកូនប្រុសមួយនឹងគេដែរដូចមិនបានសាច់ការអីសោះម៉ោងស្មាននឹងទៅហើយ វាស្រែវាស្រូវនៅចាំទាំងអង្គហើយឆ្ងល់ដែរដឹងពួកមីយាយយាយអស់នោះវាទៅចាក់រកម៉ែខ្ញុំមិនឲ្យម៉ែខ្ញុំមកខឹងស្ដីឲ្យខ្ញុំនេះចាំមើលតែអញតាមតន់ណាពួកមីយាយយាយឯងអញមិនឲ្យរួចខ្លួនទេចាំមើលអញតែឲ្យបែកមាត់ ណែយើងនាំគ្នាទៅចាក់រកម៉ាស្នាណា មែនតើតា ដោយសារអីកូនថ្ងៃមុននោះខ្លួននោះសក់ខ្លីសក់ថ្ងៃមុននោះនោះឯងតែពាក់សក់ពាក់សរងអីអត់ចេះខ្មាស់គេណា បើគ្នាចង់តែងស្រីហ្នឹងមិត្តភក្តិ ហើយបើម៉ែឪវាដឹងដូចសាច់យំបណ្ណាជឿអត់ ចេញទៅប្រាប់ម៉ែវាហ្មងតា ហើយខ្ញុំទៅចាក់រកម៉ែវាមកអូម៉ែស្នានោះអេម៉ែស្នា អឺពួកនេះឯងទៅណាហ្នឹង មកឡើងមកលើមកបងស្រី អឺពួកនេះឯងមានឃើញកូនអញអាស្នាទេវាទៅណាមានឃើញអត់ ណែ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 បងខ្ញុំប្រាប់បងឯងរឿងអាស្នារឿងមួយណាតែប្រាប់ឲ្យបាយកំខឹងលើអត់ខ្ញុំប្រាប់បងឯងអាស្នាកូនបងឯងហ្នឹងណាណោលួចទៅពាក់សក់ពាក់សរងពាក់អីណោះ ហាកូនអញអាស្នាវាប្រុសតាវាទៅពាក់សរងពាក់អាវតំណពាក់សក់អាម៉េចអញជឿទេ អូយខ្ញុំទៅខកបងឯងទៅអី មកមួតបកាច់កូនអញអាម៉េចអញជឿពួកនាងឯងនិយាយកុហកទេអី បើបងឯងមិនជឿបងឯងតាមដានមើលវាខ្លួនឯងទៅ មែនណាបង ហើយបងឯងអាចចេះខ្មាស់គេទេអីខ្ញុំឆ្លងបងឯងនេះឥឡូវពួកខ្ញុំទៅស្រីណា ទៅណាបង អូទៅចឹងចាំមើលអញតាមដានមើលកូននឹងមើលដូចពាក្យគេនិយាយមែនអត់ ចង់ទៅនៅអើយក្រមុំចង់ទៅនៅអើយក្រមុំនៅ ស្មាននេះវាទៅណាវាណា ក្រមុំពុំចារី អាស្នា បាត់ម៉ែ គេប្រាប់អញអត់ជឿទេអញស្មាកំមុំមកពីណាម៉ែស្លៀកពាក់ចឹងហូយអញខ្មាស់គេណាស់មានកូនតែមួយផងឈប់ទៅទៅផ្ទះទៅផ្លាស់អោភ្លាមទៅសតអត់លឿន បាត់ម៉ែហឹមពួកមីចាស់ហ្នឹងណាចាក់រុកម៉ែអញណាចាំមើលតែអញតាមតន់អញបញ្ចោពួកមីហ្នឹងម្ដង ណែ ម៉េច ពួកយើងណាទៅចាក់រុកម៉ែគេតិចមីនុងមកដល់តាមទុននេះជេរយើងទៅ មានអារម្មណ៍មិនអត់អញមានអារម្មណ៍អ្នកភ្នែកមិនជិះ អញកញ្ញាក់ភ្លេចទេណា ណែអញមានអារម្មណ៍ដូចមិនសូវស្រួលទេនាង យើងអញ្ចឹងដែរអញ្ចឹងណាអញ្ចឹង តិចតែវាជេរមកអញខុនព្រួយទេបងជួយរបួសផងវើយ តែបច្ចេមអីខ្លាចវាវៃអញ្ចឹងទៀតហ្នឹង ហ្នឹងហ៎ អឺ អូយវាមិនជឿយើងអីទេ កុំតែខ្វល់វាវាតាឬបោះវាទៅបើវាយ៉ាក់ចឹងមែនទេ មែនតា អើកូនមានតែមួយយ៉ាក់ចឹងទៅជឿអត់កុំតែខ្វល់វាវា យ៉ាពួកងឯងតនេខ្លាំងណាស់ទៅហ៎ទៅចាក់រុកម៉ែអញឲ្យមកថែអញយ៉ាម៉េចតនេខ្លាំងហ៎ហាហឹមទៅចាក់រុកម៉ែអញឲ្យខឹងអញហ៎យ៉ាម៉េចឲ្យក្មេងដល់ស្កូវបានហ៎មើលអញវាយមីហ្នឹងម្ដងមើល អញថាមកមែនទៅមុនណា ម៉េចម៉េចមិនខាងទៀតទៅ អញអញទៅណារួចអញលេចអាចឯណា ថ្ងៃក្រោយមានមាត់កុំចេះតែនិយាយដើមគេហ៎ប្រយ័ត្នវាយប្រាប់ឲ្យហើយហ៎ហឹម ម៉េចម៉េចតំខាងទៀតទៅចាប់សាមីខ្ចាស់ឆប់ចង់រត់ណាមកខ្ចាស់ណាមកចៃរៀងណាស់ប៉ុណ្ណឹងថ្ងៃឆប់និយាយដើមគេថ្ងៃក្រោយហ៎ អូយអូយអត់ទេឈប់ហើយឈប់ហើយឈប់និយាយដើមគេហើយលោកអើយរៀងហើយអត់ទេបានហើយ។